ាបងប្អូនចាសសុខសប្បាយក្រុមជំនាញខ្ញុំទាំងអស់គ្នាសូមជម្រាបសួរសូមអរគុណព្រះអង្គដែលយើងបានចូលមកក្នុងវត្តមាននៃព្រះអង្គម្ចាស់ហើយយើងនឹងជ្រាបសរសើរដល់ការព្រះអង្គនេះជាវិធីអរព្រះគុណដល់ព្រះអង្គម្ចាស់ដែលទ្រង់ទុកជីវិតដល់យើងគ្រប់គ្រប់គ្នាហើយសូមអញ្ជើញយើងឈរឡើងយើងនឹងជ្រាបសរសើរដល់ការព្រះអង្គសរសើរព្រះគុណអរគុណព្រះអង្គម្ចាស់Oh.
ประกันเราบองมันจ้าเราบองโอนเงินอำนาจจ้าบองโอนเงินอำนาจ